ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់នៅអត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាចូលទួលសាហាវពេជ្រសភាសម្ដែងបទថ្មីជាមួយខេមរៈស្រីមុនសម្រាប់ទឹកភ្នែកលិឆាយ៉ាងកំសត់ចាសតារាចម្រៀងប្រុសស្រីអ្នកនាងចាសពេជ្រសភានិងលោកខេមរៈស្រីមុនបានចាប់ដៃគ្នាជាលើកដំបូងនៅក្នុងការបញ្ចេញបទចម្រៀងរួមគ្នាប្រពន្ធបងមិនល្អមែនទេតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីแฟนๆជាមួយនឹងអត្តន័យយ៉ាងចាក់ដោតចាចាក់ស្ដែងការពីពេលថ្មីថ្មីនេះតារាទាំងពីរឌូងនេះបានធ្វើការលេចមុខនៅក្នុងចាការប្រគំតន្ត្រីរួមគ្នាដែលក្នុងនោះអ្នកទាំងពីរក៏មិនភ្លេចជ្រើសរើសជោគនៅបទចម្រៀងរបស់ខ្លួនដែលកំពុងតែផ្ទុះមកច្រៀងនៅលើឆាកមួយនេះដែលធ្វើឲ្យ fan ជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងក៏ប៉ុន្តែអ្វីដែលកាន់តែចាប់អារម្មណ៍ខ្លាំងនោះគឺអ្នកទាំងពីរបានធ្វើការបញ្ចេញនៅចាការសម្ដែងយ៉ាងស៊ីចង្វាក់គ្នានឹងចូលតួមិនធម្មតាដែលតារាស្រីអ្នកនាងពេជ្រសភាមានចាសសំដៅបានបង្ហូរទឹកភ្នែកនៅកណ្ដាលឆាកជាមួយនឹងការសម្ដែងដ៏ប្លែកមួយនេះទន្ទឹមនឹងការសម្ដែងរបស់តារាពីរឌួងនេះបានធ្វើឲ្យអ្នកទស្សនាដាច់ទាល់នាំគ្នាស្រែកគាំទ្រគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះអ្នកលេងតាមបណ្ដាញសង្គមមួយចំនួនក៏បាននាំគ្នាសរសើរពីទេពកោសល្យនៃការសម្ដែងរបស់នាងផងដែរចា៎ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎សូមអរគុណសូមគោរពលា